បងឃើញប្រពន្ធណយវណិតដូចក្មៃទៅក្មៃទៅឲ្យណយវណិតមុខដូចមិនទេណាស់តាណាបាទមុខដូចត្រីឆ្លោយឡើងមិនទេដូចចូលទ្រូមិនទេមិនមែនបង្អាប់ទេប៉ុន្តែអញសងសាយទប់គេមិនរួចងាប់ត្រឹមហ្នឹងក៏មិនដឹងដែរគេបាទអញសងសាយទប់គេមិនរួចតែងាប់ទៅឲ្យដឹងហៅអញតែអត់បាក់ចេះដីនេះហ្វ្រីអត់មានគិតលុយឲ្យយើងវាហើយសូមអធិស្ឋានអ្នកមានកូនហើយកូនមិនទាន់មានក្តីប្រាថ្នាទេអឺចេះដីនេះទាំងអ្នកភ្លេងទាំងតកែភ្លេងឯទាំងអស់ហ្វ្រីអត់មានគិតលុយទេអញ្ចឹងសូមប្រកាសទាំងអស់គ្នាថាយ៉ាងណាយ៉ាងណីយើងអាចមកនៅរួមគ្នាបានវាបាន2000ធៀបអញ្ចឹងអាចរួមគ្នាបានអញ្ចឹងខ្ញុំមិនបន្តទៀតទេនៅឱកាសបន្តិចគេលួចរួមបានតែភ្លៀងមកណយវណេតឬរោងហើយអញ្ចឹងសូមអញ្ជើញបន្តដោយរួមបន្តិចទៅណាគេរួមបានតិចរួមបានច្រើនរួមហើយអ្នកប្តីប្រាំងរួមឲ្យខ្លាំងបន្តិចតែបងណយវណេតផ្ដាំសួរអ្នកមានគុណថាឲ្យសមោហៈចាត់ដីហ្នឹងមកចោតឃើញមានបន្ទប់ទឹកបាទអេណយវណេតទៅអត់ឃើញការពិតបន្ទប់ទឹកមានដល់ស្អាតមានស្រីមានប្រុសបន្ទប់ទឹកខ្មោចមានបាទណៃណៃមើលអត់ឃើញដកជាអូចឹងហ្នឹងអានេះជាថែគ្រឿងអាបាល់យកអាលោកអញ្ញាយើងស្អាតអត់សង្ហាអត់ណាហូវមកឥឡូវមកខាងលោកជំទាវវិញលោកជំទាវយើងស្រស់ស្អាតអត់បើស្រស់ស្អាតហើយខ្លាំងជាងខាងប្រុសខាងស្រីខាងប្រុសចាញ់ខាងស្រី